សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមជូននៅគន្លឹះថ្មីមួយទៀតនិយាយអំពីរបៀបធ្វើឲ្យរបាភារកិច្ចនេះវាមានពណ៌ថ្លាឬក៏ពណ៌ថ្លាក្រមៅឬក៏ពណ៌អ្វីទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាហើយកម្មវិធីដែលយើងត្រូវយកមកធ្វើគឺកម្មវិធីរបស់ក្រុមហ៊ុន Microsoft តែម្ដងហើយ free ទេអញ្ចឹងដំបូងអ្នកទាំងអស់គ្នាចុចលើ Start menu នេះហើយអ្នកទាំងអស់គ្នាបើក Microsoft Store នឹងមកបាទបន្តមកទៀតវានឹងចេញបែបនេះនៅត្រង់របា search កន្លែងនេះអ្នកទាំងអស់គ្នាវាយពាក្យថា trend បាទយើងទៅវាយប៉ុណ្ណឹងគឺវាចេញមកនេះអ្វីដែលយើងត្រូវ download ចុះគឺអាមួយហ្នឹងអាខាងលើគេហ្នឹងបាទយើងចាំបន្តិចហើយវាមានទំហំតូចទេអញ្ចឹងបើសិនជាវាចេញបែបនេះយើង download វាអត់បានទេដោយសារតែយើងផើជាយើងបានបិទនៅ Windows update អញ្ចឹងយើងត្រូវទៅបើកវាសិនណាតែវាចេញ error អញ្ចឹងរហូតអញ្ចឹងអ្នកទាំងអស់គ្នាត្រូវទៅដើម្បីបិទ Windows update អ្នកទាំងអស់គ្នាចុចពាក្យថា search ហើយអ្នកគ្នាវាយថា save វាចេញមកហើយអញ្ចឹងយើងចុចអា save ហ្នឹងទៅបាទដើម្បីទៅបើក Windows update វិញបាទយើង download មិញបានហើយយើងអោសចុះក្រោមរហូតតទៅដល់ឃើញពាក្យថា Windows update W វានៅខាងក្រោមណានេះគឺ Windows update យើងបើកអានឹងវិញមកព្រោះយើងមិនចង់ឲ្យវា update បានយើងបិទវានៅពេលដែលបិទយើងមិនអាចទាញយកកម្មវិធីចេញពី Microsoft Store បានទេអញ្ចឹងកន្លែងនេះគឺយើងដូរវាលែងយក disable ទេយើងយកពាក្យថា mono អញ្ចឹងចាស់បានតែធ្វើដោយដៃ update ដោយដៃវាមាន update តើយើងចុចបានវា update អញ្ចឹងយើងចុច apply ហើយអូខេបើអ្នកទាំងអស់គ្នាចង់បិទអានឹងវិញយើងបង្រួមវាទៅយើងកុំបិទវាយើងខ្ជិលចូលម្ដងទៀតយើងបង្រួមវាសិនចុះអញ្ចឹងយើងសាក download ម្ដងទៀតទៅបាទពេលនេះគឺវាចាប់ផ្ដើមឲ្យហើយគឺវាចាប់ផ្ដើម load ហើយកម្មវិធីនឹងតូចទេប្រហែលជា10 MB អីទេអញ្ចឹងមួយ plate ពេញហើយបាទអញ្ចឹងវាពេញហើយបន្តមកវាសួរថាយើងលុចនឹងអត់គឺវានឹងចូលទៅខាងក្រោមកន្លែងរបារបស់យើងហើយយើងយកពាក្យយ៉ែសនឹងមកអញ្ចឹងជាការស្រេចបាទហើយយើងអាចបិទវាបានហើយបន្តមកទៀតអ្នកទាំងអស់គ្នាមើលរបាខាងក្រោមនេះវានៅរបាខាងក្រោមនេះបាទគឺអក្សរ B នឹងហើយយើងអាចចុចលើវាមួយទៅវានឹងចេញហើយយើងយកដើម្បីធ្វើរបាយើងឲ្យថ្លាឬតាមអ្វីដែលយើងចង់បានគឺយើងយកលើណាយើងយកលើគេនេះ Recula បាទហើយអានេះគឺសម្រាប់យើងចង់បានពណ៌អីក៏បានយើង edit តាមហ្នឹងទៅអានេះ normal មានន័យថារបាភារកិច្ចយើងនេះគឺយើងដាក់ពណ៌ហ្នឹងគឺចេញពណ៌ហ្នឹងបើយើងដាក់ពណ៌សចេញពណ៌សអញ្ចឹងទៅប៉ុន្តែយើងចង់បានថ្លាមិញអញ្ចឹងយើងចូលមកនេះយើងយកពាក្យ clear គឺធ្វើឲ្យរបាឃើញនេះអ្នកទាំងអស់គ្នាឃើញរបាភារកិច្ចយើងថ្លាដែរអញ្ចឹងអាហ្នឹងថ្លាហើយបើអ្នកទាំងអស់គ្នាមិនចង់បានពណ៌ហ្នឹងទេអ្នកទាំងអស់គ្នាចង់បានពណ៌ផ្សេងទៀតនេះយើងចុចលើហ្នឹងនេះអានេះក៏មានដែរពណ៌នេះណែវាមានអញ្ចេះហើយអ្នកទាំងអស់គ្នាសារ៉េទៅឬក៏អ្នកទាំងអស់គ្នាចង់បានផ្សេងពីហ្នឹងគឺយើងយកលើគេនេះបាទ accent color នេះមានន័យថាគេឲ្យយើងជ្រើសរើសពណ៌ណាគេឲ្យយើងជ្រើសរើសពណ៌អញ្ចឹងយើងចង់បានពណ៌អីក៏បានដែរខ្ញុំមាននៅខាងនេះខ្ញុំទាញទៅនេះចុះឥឡូវខ្ញុំបរិចវាធំដើម្បីឲ្យអ្នកទាំងអស់គ្នាមើលរបានឹងផងបាទខ្ញុំបរិចវាធំពណ៌ហ្នឹងឧទាហរណ៍ឥឡូវយើងយកពណ៌កន្លែងនេះហើយយើងសារ៉េអានេះឃើញយើងឃើញរបាប្រែតាមហ្នឹងដែរអាថ្លារបស់វាគឺប្រែប្រួលទៅតាមហ្នឹងអញ្ចឹងអាហ្នឹងយើងអាចសារ៉េបានបើអ្នកទាំងអស់គ្នាចង់បានពណ៌ដូចប៉ុណ្ណេះទៅយើងសារ៉េអានេះទៀតក៏បានអានេះគឺភាពថ្លារបស់វាបើទីមកនេះមានតែថ្លាអស់តែម្ដងណាហើយយើងយកអូខេទៅវានឹងសល់អ្វីដែលយើងសារ៉េមិញហ្នឹងហើយប៉ុន្តែបើអ្នកទាំងអស់គ្នាចង់ឲ្យថ្លាខ្ញុំសូមនិយាយម្ដងទៀតយើងចុចលើអាហ្នឹងទៅកម្មវិធីនេះវាចេញមកខាងក្រោមហ្នឹងហើយយើងយកពាក្យ Recula ហ្នឹងហើយយើងយកពាក្យ clear នៅពេលដែលយើងយកពាក្យ clear គឺរបាហ្នឹងគឺថ្លាហើយគឺអត់មានមើលទៅឃើញទៀតទេបាទហើយបញ្ជាក់ថាកម្មវិធីនេះគឺដើរល្អណាស់ខ្ញុំបានប្រើរយៈពេលយូរដែរហើយនៅពេលដែលយើងបិទកុំព្យូទ័រយើងបើកមកវិញគឺវាអូតូហ្មងគឺរបាហ្នឹងថ្លាដោយស្វ័យប្រវត្តិតែម្ដងព្រោះវាគឺជារបស់ក្រុមហ៊ុន Microsoft ដែលយើងទៅ download ចេញពី Microsoft Store មិញហ្នឹងបាទអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូនេះនឹងជួយអ្នកទាំងអស់គ្នាឲ្យដូររបាភារកិច្ចឬយើងហៅថា Taskbar នេះគឺឲ្យវាថ្លាដូចរបស់ខ្ញុំអញ្ចឹងបើអ្នកទាំងអស់គ្នាចង់ធ្វើរបាថ្លាគឺបានឬក៏
ចង់បានពណ៌អ្វីទៅតាមចំណង់ចំណូលចិត្តរបស់អ្នកទាំងអស់គ្នាគឺយើងសេរីតាមនឹងបានអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណេះចោះហើយខ្ញុំសូមអធិស្ឋានរាល់កំហុសដែលកើតឡើងដោយអចេតនានៅក្នុងវីដេអូនេះ